ស្ត្រីល្អគឺគេអត់ប្រច័នប្តីទេគឺគេធ្វើឲ្យប្តីស្លាប់ចិត្តទៅណាមិនរួចនឹងអំពីយើងជាភរិយាដូចដូចពនាងមលកាអញ្ចឹងញោមមើលប្តីទៅណាមិនរួចទេព្រះស្វាមីនេះភរិយាស្លាប់ទៅសោយព្រះវេលាលីអត់ហូបអាហារអត់អីទេនិយាយភាសាយើងមកងាយស្រាប់ទៅមិនបាច់សោយអីទេគឺអត់ហូបអត់សម្រាកអត់សម្រានអីទាំងអស់ញោមស្គមទៅស្គមទៅព្រោះនឹកប្រពន្ធសំណោះប្រពន្ធកើតជាតិជាស្ត្រីឲ្យមានតម្លៃអញ្ចឹងណាញោមពនាងមលិកាមានតម្លៃណាស់ណាព្រះបាទប្រសិទ្ធិកោសលដែលជាព្រះស្វាមីនឹងទួញផ្សោកព្រះវេលាលីអត់ផ្ទុំអត់សោយព្រះកាយាដឹងលើដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គក៏នាំអគ្គសាវកសម្ដែងបរិហាហោះវឹងមកកលែងព្រះបាទប្រសិទ្ធិកោសលព្រះបាទប្រសិទ្ធិកោសលនេះដឹងថាព្រះអង្គមកដល់ក្នុងវាំងហើយសម្ដៅដើមមកក្រែហើយសវារូតរះចុះស្រៀបចំខ្លួនចុះមកជិបដឹងដឹងតែព្រះមកហើយញោមហើយពាក្យក្រៅពីព្រះគឺព្រះអង្គអត់ចេញពីព្រះបន្ទប់ដាច់ខាតអត់ចេញពីបន្ទប់ទេមន្ត្រីណាមករគិតគូរឿងរាជកិច្ចក៏លែងរវល់ទាំងអស់ក៏លែងមានអារម្មណ៍គិតអីទាំងអស់នៅក្នុងបន្ទប់តែដល់ដឹងឮតែព្រះហើយសាវកមកហើយរូតរះរៀបចំខ្លួនអាអត់បាយអត់អាហារប្រហែលថ្ងៃហើយប៉ិនលឺតែព្រះមកកម្លាំងដឹងមកពីណារៀបចំខ្លួនចុះមកដល់ក្រោមថ្វាយបង្គំទទួលព្រះនឹងរៀបចំទីសយនាសំគួរហើយបំរុងនឹងរៀបរាប់សួរព្រះសម្មាសម្ពុទ្ធសពគ្រប់ពីរឿងហ្នឹងព្រះអង្គថាមិនអីទេតថាគតដឹងហើយព្រះអង្គជ្រាបញោមមិនបាច់និយាយក៏ព្រះអង្គដឹងផ្លូវចិត្តទាំងអស់នឹងដូចឧទាហរណ៍ថាព្រះអង្គពងសម្ដែងធម៌ទេសនាអញ្ចឹងគឺព្រះអង្គសម្លឹងទៅព្រះអង្គដឹងទាំងអស់ទីហោថាញោមទាវពងគិតអីណោញោមទាវពងគិតអីជាងថតពងគិតអីលោកយាយពងគិតអីដឹងទាំងអស់ញោមណាអង្គុយស្រាប់ធម៌ពងជ្រះខ្លាំងធម៌ក៏ព្រះអង្គដឹងញោមណាស្រាប់ធម៌ពងនឹកកតុយលេខក៏ព្រះអង្គដឹងនឹងញោមណាស្ដាប់ធម៌គិតតែចេញទៅវិញស្អែកដល់ថ្ងៃតុងទីនក៏ព្រះដឹងដឹងទាំងអស់អ្នកណាគិតអីគិតអីព្រះអង្គដឹងបើលោកអត់ដឹងទេអាត្មាអត់ដឹងទេហ្នឹងអត់ដឹងថាចិត្តញាតិញោមគិតអីអញ្ចឹងព្រះអង្គដឹងដឹងថាអណែមហារាជមិនបាច់រៀបរាប់ច្រើននាំតែអារម្មណ៍ផ្លូវចិត្តនឹងកើតទុកទោមនោះខ្លាំងពេកទេតថាគតដឹងហើយមហារាជទួញសោកស្ដាយរឿងអីតថាគតដឹងហើយតែមហារាជមើលទៅរាជរដ្ឋដែលមហារាជស្រឡាញ់និងស្មើដោយជីវិតរបស់មហារាជព្រះបាទប្រសិទ្ធិកោសលស្រឡាញ់រាជរដ្ឋរបស់ព្រះអង្គមួយនឹងគឺស្មើជីវិតរបស់ព្រះអង្គរាជរដ្ឋរបស់ព្រះអង្គនឹងគឺជាងប្រណិតប្រមាណនគរនឹងគឺគ្មានអ្នកណាមានរាជរដ្ឋដូចព្រះបាទប្រសិទ្ធិកោសលទេរាជរដ្ឋរបស់ព្រះអង្គនឹងគឺល្អប្រសើរណាស់ហើយចំណន់ដើមស្ដេចផែនដីជិះតារាជរដ្ឋនឹងឯងស្មើនឹងអទេសគោឥឡូវនេះប៉ុន្តែមិនមែនអទេសគោធម្មតាទេអទេសលីដែលមានក្បោក្បាច់រចនាសម្រាប់ស្ដេចខុសពីអទេសធម្មតារបស់រាជចឹងអទេសលីជំនាន់ដើមចាត់ទុកដូចរោរយតម្លៃ2លានឥឡូវហ្នឹងចឹងណាញោមហ្នឹងហើយអ្នកណាអ្នកណាមានរោរយតម្លៃ2 លានហ្នឹងស្មើអទេសលីជំនាន់ដើមហ្នឹងហើយចឹងគឺណស្រឡាញ់ណាស់ព្រះរាជាស្រឡាញ់រាជរដ្ឋហ្នឹងណាស្រឡាញ់ស្មើជីវិតហើយព្រះអង្គចង្អុលទៅរាជរដ្ឋមហារាជមហារាជមើលទៅរាជរដ្ឋរបស់មហារាជមើលតើរាជរដ្ឋនឹងមានសភាពប្រែប្រួលទេប្រែប្រួលហើយព្រះអង្គឥឡូវខ្ញុំព្រះអង្គជិះវាលែងកើតហើយតាទុកនឹងទុកក្រាន់តាំងទេព្រោះជិះលែងកើតហើយវាដល់ពេលដល់វេលាត្រូវពុកហើយព្រះអង្គហើយមិនទៅព្រះអង្គបានជាសួររឿងរាជរដ្ឋចុះតថាគតសួរហ្នឹងមហារាជចេះឆ្លើយតែរាជរដ្ឋដែលមហារាជស្រឡាញ់ហ្នឹងវាចេះពុកចេះជិះលែងកើតឥឡូវគ្រាន់តែយកមកដាក់តតាំងដូចញោមទាវធូវិជ្ជសាឥឡូវដល់ពេលប្តីយើងលែងបាននៅស្និទ្ធស្នាលបាននៅដប់ញោមទាវដើរបាននៅជួបជុំកូនចៅផ្ដល់ភាពកក់ក្ដៅនិយាយឆ្លងឆ្លើយទៀតហើយនៅតែរូបថតសម្រាប់តតាំងទេទោះបីរបស់នឹងស្រឡាញ់ស្មើដោយកែវភ្នែកស្រឡាញ់ដោយជីវិតក៏ដោយក៏វាគង់តែដល់ថ្ងៃតាំងចឹងដូចគ្នាញោមក៏តាំងអាត្មាក៏តាំងចឹងដែរហ្នឹងអាត្មាមិនដឹងមានអ្នកតាំងអត់ទេបើអត់មានបើនៅតែម្នាក់ឯងតែណាតាំងឲ្យបើហ្នឹងហើយដោយអត់តែគិតនឹកខចង់ត្រឡប់ទៅក្រោយវិញសោះនិយាយតាំងពី2ដល់ដល់អញ្ចឹងទៅព្រះសម្មាសម្ពុទ្ធថាហ្នឹងហើយតថាគតសួរនឹងសួរចង់បញ្ជាក់មហារាជឆ្លើយត្រូវតាឥឡូវមហារាជរៀបរាប់ហ្នឹងត្រូវអស់ហើយគឺរាជរដ្ឋដែលមហារាជធ្លាប់តែគង់លើទីសយនានឹងទៅណាមកណាទៅចិត្តទៅឆ្ងាយបានរាជរដ្ឋនឹងនាំផ្លូវឥឡូវរាជរដ្ឋនឹងពុកផុយដល់ពេលដល់វេលាជិះលែងកើតគ្រាន់តែយកមកដាក់តតាំងជារបស់ជាទីស្រឡាញ់ធ្លាប់មានអនុស្សាវរីយ៍ជាមួយរាជរដ្ឋនឹងស្រឡាញ់ស្មើដោយជីវិតបាទឥឡូវបានតតាំងទេជិះក៏លែងកើតប្រើការក៏លែងកើតយ៉ាងណាមិញជីវិតយើងគ្រប់គ្នាកុំថាតែរបស់យើងស្រឡាញ់ប៉ុណ្ណាក៏ដោយយើងហួងហែងប៉ុណ្ណាក៏ដោយយើងរក្សាប៉ុណ្ណាក៏ដោយយើងថ្នាក់ថ្នមប៉ុណ្ណាក៏ដោយក៏វាគង់តែម៉េចញោមវាគង់តែនិរិះចាក់ព្រាត់ទៅជាធម្មតាវាគង់តែនឹងដល់ពេលវេលាទៅធម្មតាដូចចានដូចកែវដូចរបស់បន្ទូសូរកាន់មានតម្លៃអត់តម្លៃដែលយើងស្រឡាញ់ថែទាំថ្នាក់ថ្នមប៉ុណ្ណាក៏ដោយក៏គង់តែវាដល់ពេលវេលាដែលត្រូវបាក់បែកខូចអាថ្នមប៉ុណ្ណាក៏ដោយមិនមិនធ្វើវាឲ្យធ្លាក់ឲ្យប៉ះទង្គិចជាមួយអីក៏ដោយក៏ប៉ុន្តែដល់ពេលវេលារបស់វាវាត្រូវតែពុកផុយវាត្រូវតែបែកត្រូវតែខូចជារឿងធម្មតានឹងសុទ្ធតែមានពេលវេលាត្រូវជួបហើយនឹងព្រាត់បែកបាក់និរិះទៅធម្មតាមិនថាតែដំណើររបស់យើងគ្រប់គ្នាទេសូម្បីតែរបស់ដែលមហារាជកំពុងតែស្រឡាញ់ដល់ថាប៉ុណ្ណឹងទៅអូលុតជង្គង់ក្រឹបអូព្រះអង្គហើយ ខ្ញុំព្រះអង្គគិតថាខ្ញុំព្រះអង្គជាស្ដេចផែនដីនេះចង់ឲ្យមហេសីមានអំណាចមានរិទ្ធអ្នកណាក៏ខ្លាចអ្នកណាក៏គោរពអ្នកណាក៏អោនលំទោនគិតថាយកអំណាចនឹងឃុំក្រងភរិយាមហេសីឲ្យនៅជាមួយរហូតឃុំក្រងកូនឲ្យនៅជាមួយរហូតតែមិនអាចទេអញ្ចឹងព្រះអង្គគឺគ្រប់គ្នាទាំងអស់តែងជួបហើយនឹងប្រត់ជារឿងធម្មតាបានព្រះអង្គសម្ដែងថានឹងហើយមហារាជចឹងហើយបានតថាគតនឿយណាយនឹងចូលដល់រឿងធម៌អប់រំណាបានជាតថាគតនឿយណាយនឹងការជួបហើយនឹងប្រត់នឹងព្រោះតថាគតនេះគ្រាន់តែជួបហើយប្រត់ជួបហើយប្រត់ជាមួយពំពាហើយរាហុលនឹងគ្រប់តែជាតិអាជាតិណាក៏ជួបជាមួយពំពាហើយញោមណាព្រះសម្មាសម្ពុទ្ធអត់ដែលមានប្រពន្ធពីរទេគ្រប់ជាតិគឺព្រះអង្គអត់ដែលមានប្រពន្ធពីរបើយើងគ្រប់គ្នាប្តីចង់200ប្រពន្ធចង់200អ្នកខ្លះប្តី20000នេះបើកើត20000ជាតិប្តី20000ជាតិហើយមិនដឹងប្តីផ្សេងផ្សេងគ្នាទាំងអស់តែព្រះសម្មាសម្ពុទ្ធប្រពន្ធតែមួយទេគឺនាងពំពាហ្នឹងមកទៅជាតិណាក៏នាងពំពាទៅជាប្រពន្ធព្រះរាហុលទៅជាកូនព្រះដែរព្រះអង្គកើតទៅជាស្ដេចស្វាពំពាទៅកើតជាមេស្វារាហុលកើតកូនស្វាព្រះអង្គកើតជាស្ដេចដំរីពំពាទៅកើតជាដំរីព្រះអង្គកើតជាទន្សាយពំពាទៅកើតជាទន្សាយព្រះអង្គកើតជាត្រីរស់ប៉ុន្តែពំពាទៅជាត្រីរស់នឹងកុំនិយាយអីច្រើននិយាយជាតិចុងក្រោយជាពវេសន្តរក៏ពំពាទៅជាប្រពន្ធពវេសន្តររាហុលទៅជាកូនពវេសន្តរអាជាតិចុងក្រោយនេះជាតិដែលត្រាស់ជាពពុទ្ធនេះស្រីមកកគោបុត្រនៃស្ដេចរាប់ពាន់នគរបៃតាក៏ហៅមកព្រោះបៃតាប្របាទសធោតនៈលោកមានអំណាចអញ្ចឹងឲ្យស្ដេចគ្រប់នគរទាំងអស់ដែលមានកូនស្រីនឹងឲ្យមកដង្ហែគ្នាឲ្យបុត្រនឹងមើលព្រះពុទ្ធនៃយើងមានមើលនាងណាពេញចិត្តនឹងដើរមកតែភ្នែកចង់មើលអាស្អាតប៉ុណ្ណាក៏មិនខ្ចីយកភ្នែកមើលហើយស្រាប់ដល់ពំពានៅក្រោយគេនេះស្រាប់កលេចឃើញពំពាញឹមខ្ជិបដាក់ពំពាហ្មងនិស័យញោមឃើញទេនឹងនិស័យនឹងចឹងណាប្រុសស្ត្រីល្អមកកកោកមិនខ្ចីយកភ្នែកមើលដល់មកជួបតាពីការភ្នែកមកចំហៀងតែពេញចិត្តតានឹងហ្មងនឹងជួបណនាងខ្វិនជើងមកចំហៀងតែពេញចិត្តនាងខ្វិនជើងមកចំហៀងនិស័យរបស់គេនឹងដូចព្រះចឹងញោមឃើញទេនិស័យដែលសន្សំរួមគ្នាមកប៉ិនវាខុសគ្នាដូចយើងជាបឋិជនខុសពីព្រះត្រង់ថាយើងផ្លាស់ប្ដូរប្តីប្រពន្ធរហូតជាតិហ្នឹងប្តីនឹងប្រពន្ធហ្នឹងដល់ជាតិក្រោយប្តីផ្សេងប្រពន្ធផ្សេងផ្លាស់ប្ដូរគ្នាគ្រប់ជាតិតែព្រះសម្មាសម្ពុទ្ធប្រពន្ធតែមួយនឹងឯងគ្រប់ជាតិព្រះសម្មាសម្ពុទ្ធធម្មនាលមហារាជតថាគតវានឿយណាយនឹងអាការជួបប្រត់នឹងខណៈជួបអីប្រត់ជួបអីប្រត់នឹងអញ្ចឹងបានពេលព្រះអង្គចូលវាំងដំបងពំពាឲ្យរាហុលរត់ទៅសុំសម្បត្តិពីបៃតាហើយប្រពុតនេះកូនរត់មកដល់ប្រាប់បៃតាបៃតាមេតាឲ្យមកសុំសម្បត្តិពីបៃតាអញ្ចឹងចូលមករាហុលណែស្រីបុតឯងនាំរាហុលទៅកោសក់ក្បាលបួសមកឲ្យទៅសុំសម្បត្តិទៅយកកូនកោសក់ក្បាលបួសទៀតបៃតានេះប្របាទសធោតនៈដែលជាបៃតាប្រពុតត្រូវជាជីតារាហុលខឹងណាខឹងតែបើកូនឯងមកដល់ចង្អុលមុខព្រះហ្មងណាញោមបើលោកកូនឯងទៅបួសបៃតាមិនថាទេវាហួសហើយឥឡូវបៃតាសង្ឃឹមថាទុករាហុលនឹងសម្រាប់ស្នងតំណែងពីបៃតាទៅព្រោះវាអស់តកូលយើងហើយទៅអស់ពីកូនឯងទៅវាបានចៅហ្នឹងហើយចុះឥឡូវបើកូនឯងយកអាចៅហ្នឹងទៅបួសទៀតចុះអ្នកណាមកស្នងរាជសម្បត្តិពីបៃតាបានព្រះសម្មាសម្ពុទ្ធថាមិនបៃតាណតថាគតធ្លាប់ទុកសម្បត្តិឲ្យរាហុលគ្រប់តែជាតិប៉ុន្តែរាហុលមិនដែលបានស្នងសម្បត្តិនឹងសោះដើរចោលគ្រប់តែជាតិឲ្យដែរឲ្យតែឥឡូវហ្នឹងរាហុលនៅតែឥឡូវហ្នឹងដល់ដាច់ចោលទៅអាសម្បត្តិដែលទុកឲ្យនេះរាហុលទុកចោលទាំងអស់ទៅជាតិក្រោយទេទៅដល់ខ្លួនទៅទេអញ្ចឹងអាសម្បត្តិដែលទុកឲ្យគ្រប់ជាតិហ្នឹងដើរតែចោលឧមាតែទុកឲ្យនៅប្រទេសខ្មែរចោលនៅប្រទេសខ្មែរទៅទុកឲ្យនៅថៃចោលនៅថៃទៅទុកឲ្យស្រីលង្កាទៅចោលនៅស្រីលង្កាអញ្ចឹងដើរតែចោលគ្រប់កន្លែងវាមិនដឹងមានសម្បត្តិណាមួយដែលប្រសើរជាងអរិយសម្បត្តិឥឡូវតថាគតឲ្យបុត្ររបស់តថាគតនឹងអត់ឲ្យលោកីសម្បត្តិទៀតទេតថាគតឲ្យអរិយសម្បត្តិឲ្យលោកតរៈសម្បត្តិទៅបុត្ររបស់តថាគតដើម្បីកុំឲ្យវាដើរចោលគ្រប់ទៅជាតិទៀតមើលរាហុលមកកើតជាមួយតថាគតជាតិនឹងមានយកអីមកតាមមកតែខ្លួនទៅទេនេះអានឹងជាកតិពិចារណាទាំងអស់គ្នាដែរណាញោមញោមពិចារណាត្រង់នឹងទាំងអស់គ្នាពេលណាយើងកើតមកទាំងអស់គ្នាយើងមានដែលយកអីមកតាមទេញោមពេលយើងកើតណាទាំងអស់គ្នាតាំងស្រេចផែនដីអីមានយកអីមកតាមទេហើយមន្ត្រីនាយករដ្ឋមន្ត្រីអបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីអុកញ៉ាឯកឧត្តមធំធំទាំងអស់ហ្នឹងពេលកូនគាត់កើតមកមានយកមានក្តាប់មាសក្តាប់ពេជ្រមកតាមទេកូនស្រេចផែនដីមានយករាជសម្បត្តិមកតាមទេអត់ទេកុំនិយាយដល់រាជសម្បត្តិកុំនិយាយដល់មាសប្រាក់បន្ទូសូរកម្មរបស់មានតម្លៃអត់តម្លៃស័ក្តិសមរៈខាងក្រៅយើងនិយាយតែខោខ្លីមួយមកតាមក៏អត់មានទេអត់មានអ្នកណាកើតមកស្លៀកលីអូមកតាមហ្មងទេមែនទេញោមមែនទេទាំងអស់គ្នាញោមមានកូនណាមួយកើតមកស្រាប់ដោយលីអូដោយឲ្យតំណប់មកតាមទេអត់មានទេចង់បញ្ជាក់ឲ្យអស់ថាសំបីតាលីអូមួយមកតាមក៏អត់មានផងគឺមកទៅទេចេះញោមក៏ទៅទេអាត្មាក៏ទៅទេស្ដេចផែនដីក៏ទៅទេគេចង់បញ្ជាក់ប្រាប់យើងថាអ្នកកើតមកទៅទេទោះកើតក្នុងវណ្ណៈណាក៏ដោយជាកូនស្ដេចក៏ដោយក៏អ្នកឯងមកទៅទេដែរចឹងអ្នកឯងដាច់ខ្យល់ទៅវិញដាច់ក្នុងវងតកូលជាស្ដេចផែនដីក៏ដោយវងតកូលជាមន្ត្រីក៏ដោយវងតកូលជាអុកញ៉ាក៏ដោយក៏ទៅទៅទេដូចអាមកនឹងចឹងស្ដាប់តើនេះញោមចុះបើដឹងថាទៅទៅទេមកទៅទេដែរមិនក៏ប្រកែខាងរិះភ្លឺស្រែគេមិនក៏ប្រកែខាងអង្គុយអង្កលលបងគេម៉េចហ្នឹងហើយឥឡូវនេះមិនលែងមានយាយអង្កលលបងហើយ ហ្នឹងហើយអ្នកព្រែកឯងលែងហើយព្រោះគេធ្វើលបងថ្មហើយមិនដឹងអង្កលអ្មេចកើតបើបណ្ដៅលបងធៀងដោកដូចជំនាន់ញោមស្រីអាត្មាយាយមួយអង្គុយអង្កលអង្កលអឺជាធរពិចារណាញោមមើលគួរសង្វេគជីវិតហ្នឹងណាហើយញោមស្រីកាលនៅរស់គាត់កាចប៉ុន្តែកាន់តែកាចយាយហ្នឹងកាន់តែខូចកាន់នឹងកិលលើដើមអញ្ចឹងបានកន្លែងហ្នឹងយើងយកមកគួរជាកតិដែរកាលណាគេធ្វើអាក្រក់ដាក់យើងបើយើងធ្វើល្អទៅគេវិញកុំសាបព្រោះអាក្រក់ទៅគេវិញអាហ្នឹងមនុស្សហ្នឹងភ្ញាក់ខ្លួនហើយទៅជាល្អទៅវិញតែបើដឹងតែគេធ្វើអាក្រក់ហើយយើងទៅសាបព្រោះអាក្រក់ដាក់គេវិញអាមនុស្សហ្នឹងវារត់តែម៉េចរត់តែអាក្រក់លើដើមដូចមនុស្សណាកំណាញ់មិនដែលចេះធ្វើបន់ឲ្យទៀនញោមឯងចំណាំមកហុចស្អីញឹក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 ឧទាហរណ៍ថាយើងទៅផ្ទះគាត់អូលហុងមួយផ្លែយកមកស្លកកោគាត់លក់1500ហ៎ទៅរកចក្រីពីរគល់យកមកស្លប្រហើគាត់លក់2000 1000ហ៎រក7មួយគួគាត់លក់500ប៉ិនដល់ពេលគាត់មករកផ្ទះយើងវិញអត់មានចេកស្លជូរយើងថាអើមីនាងចេកអញមករកទិញចេកចាប់បើធ្លាប់តែផ្ទះឯងលក់រហូតដល់ពេលមករកចេកទិញផ្ទះយើងវិញអើមីនាងត្រឹមតែចេកស្លមិនបាច់ទិញឯមីនាងកាប់យកកាប់ប្រហែលកាប់ត្រឹមមកស្លហ្នឹងយកទៅម្ដងចាប់ដើមគិតទេអញតែកសាំងមួយផ្លែអញលក់ហើយតែចក្រីមកគល់អញលក់ហើយយកយាយនេះចេកមកធ្លាយយកកាប់កាប់ហូបប្រហែលហូបបកែហូបដល់ពេលម្ដងពីរដងចាប់ដើមគិតញឹកញឹកទៅអូចឹងថ្ងៃក្រោយយើងទៅដល់ថ្ងៃក្រោយយើងខ្វះកសាំងអើមីនាងមើលអញទិញកសាំង1500យាយអើយដូចមិនបាច់ទិញទៀតទេយាយបេះហ្មងទៅហ្នឹងហើយចាប់ដើមភ្ញាក់ខ្លួនខ្ញុំឃើញទេចឹងបានព្រះព្រះអង្គសម្ដែងត្រូវក្រិតធម៌ព្រះល្អណាស់បើយើងចេះស្រាប់ឲ្យរៀនពិចារណាបើគេមិនឲ្យទៀនយើងរៀនឲ្យញឹកញឹកទៅបើមនុស្សនឹងវាកំណាញ់ហើយបើមនុស្សនឹងវាប្រកែសាព្រោះអាជេបចោញឹកញឹកយើងនិយាយព្រោះដាក់ទៅវិញញឹកញឹកទៅមនុស្សនឹងគង់ឲ្យនិយាយព្រោះមកយើងវិញទេដោយខ្វះធម៌ពិចារណាថាពេលយើងកើតមកនេះអាធម៌យើងចង់និយាយនេះនិយាយរឿងហ្នឹងឯងពេលយើងកើតមកគឺមកទៅទេចេះហើយដល់យើងដាច់ខ្យល់ទៅវិញគឺយើងទៅអាតទេដូចអាមកនេះចឹងហើយជិះបើដឹងអាទៅតទេមកតទេមិនក៏ខំប្រឹងម្ល៉េះបើខំប្រឹងដោយសច្ចរិតយុត្តិធម៌ទៀងត្រង់អាហ្នឹងអត់អីទេសមាជីវោសមាកម្មន្តោប៉ុន្តែបើប្រឹងដោយរបៀបហ្នឹងកុំអីកុំអីពួកយើងអត់មានយកអីទៅតាមទេញោមបង។